ពិធីបិទការប្រកួតបាល់ទាត់ពានរង្វាន់កីឡាមហាជនខេត្តប៉ៃលិនឆ្នាំ2023រសៀលថ្ងៃទី27ខែសីហាឆ្នាំ2023នៅតារាងបាល់ទាត់តារានិកោអូឈើក្រំដោយមានការចូលរួមពីអុកញ៉ាឡាវសិនជៀងប្រធានសភាពាណិជ្ជកម្មខេត្តនិងកីឡាករបាល់ទាត់ជាច្រើនក្រុមលោកអញ្ញាកណ្ដាលព្រមទាំងទស្សនិកជនជាច្រើនអ្នកទៀតផងដែរលោកហែមតារាប្រធានតារាងបាល់ទាត់តារានិកោអូឈើក្រំខេត្តប៉ៃលិនបានឲ្យដឹងថាគោលបំណងនៃការរៀបចំពានរង្វាន់នេះឡើងគឺដើម្បីរឹតចំណងសាមគ្គីភាពមិត្តភាពពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការជាក់ស្ដែងបំផុសស្មារតីស្រឡាញ់ចូលចិត្តនិងលេងកីឡាដើម្បីសុខភាពផងលោកបានបន្តថារាល់ការប្រកួតកីឡាតែងតែមានភាគីម្ខាងឈ្នះនិងភាគីម្ខាងទៀតចាញ់ទោះបីភាគីណាមួយទទួលបានលទ្ធផលឈ្នះឬចាញ់ក៏ដោយក៏វាបានបង្ហាញពីភាពជោគជ័យរួមរបស់យើងទាំងអស់គ្នាក្រោមការចូលរួមពីស្រទាប់យុវជននៅខេត្តប៉ៃលិនក៏ដូចជាវិស័យនានានៅក្នុងខេត្តដើម្បីញ៉ាំងឲ្យពិធីនេះប្រព្រឹត្តទៅបានដោយភាពអធិកអធមសប្បាយរីករាយលើសពីនោះដើម្បីបំផុសយុវជនឲ្យស្រឡាញ់កីឡាជាឆ្ងាយពីល្បែងអបាយមុខនិងគ្រឿងញៀនផងដែរក្នុងឱកាសនោះដែរលោកអុកញ៉ាឡាវសុនជៀងបានថ្លែងថាយើងអាចមានការប្រកួតកីឡានៅថ្ងៃនេះគឺអគុណសន្តិភាពនិងការអភិវឌ្ឍគ្រប់ទីកន្លែងជាមួយគ្នាផងនោះខេត្តប៉ៃលិនក្រោមការដឹកនាំឆ្លៀសវៃរបស់លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបានដឹកនាំខេត្តពោពេញដោយភាពស្រស់ស្អាតតាក់ទាញទេសចរនិងការអភិវឌ្ឍយ៉ាងឆាប់រហ័សដែលនេះជាមោទនភាពមួយមិនអាចកាត់ថ្លៃបាននោះទេជាមួយគ្នានោះលោកអុកញ៉ាក៏បានសម្ដែងនឹងការអបអរសាទរនិងថ្លែងនឹងការកោតសរសើរដល់ស្មោះចំពោះគ្រូបង្វឹកនិងបងប្អូនកីឡាទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការប្រកួតអស់រយៈពេល1ខែកន្លងមកនេះហើយម្យ៉ាងវិញទៀតយើងទាំងអស់គ្នាបានខិតខំយកចិត្តទុកដាក់រួមគ្នាបន្តខិតខំប្រឹងប្រែងឲ្យអស់ពីលទ្ធភាពក្នុងការជំរុញសកម្មភាពកីឡាបាល់ទាត់នៅក្នុងខេត្តឲ្យមានការរីកចម្រើនទាំងបរិមាណនិងគុណភាពស្របតាមស្តង់ដារបច្ចេកទេសជាតិអន្តរជាតិឲ្យទទួលបាននៅប្រជាប្រិយភាពថែមទៀតលោកបានអំពាវនាវលើកទឹកចិត្តក្រុមកីឡាករទាំងអស់ត្រូវយកចិត្តទុកដាក់សិក្សារៀនសូត្រនិងជៀសឆ្ងាយពីគ្រឿងញៀនបន្តបង្កើនសមត្ថភាពហ្វឹកហាត់ឲ្យបានខ្លាំងក្លាថែមទៀតត្រូវខិតខំអភិវឌ្ឍសមត្ថភាពរបស់ក្រុមនិងខ្លួនឯងផ្ទាល់ឲ្យកាន់តែមានភាពរីកចម្រើនផងដែរគួរបញ្ជាក់ផងដែរថាសម្រាប់ការប្រកួតនេះប្រើរយៈពេល4សប្តាហ៍មានក្រុមប្រកួតចំនួន16ក្រុមដោយបានដំណើរការចាប់ផ្ដើមតាំងពីថ្ងៃទី26ខែកក្កដារហូតដល់ថ្ងៃទី27ខែសីហាឆ្នាំ2023ហើយចំពោះលទ្ធផលនៃការប្រកួតផ្ដាច់ព្រ័ត្រដោយបានរកឃើញម្ចាស់ជើងឯកលេខ1បានទៅលើក្រុមសុកលៀប FC ចំពោះចំណាត់ថ្នាក់លេខ2បានទៅលើក្រុមបងប្អូនល្អ FC ចំណាត់ថ្នាក់លេខ3បានទៅលើក្រុម Palace Casino FC ហើយសម្រាប់រង្វាន់ចំណាត់ថ្នាក់លេខ1ទទួលបានពានរង្វាន់1មេដាយមាសនិងថវិកា1,500,000 រៀលលេខ2ទទួលបានមេដាយប្រាក់និងថវិកា1,000,000 រៀលលេខ3ទទួលបានមេដាយសំរឹទ្ធនិងថវិកា700,000 រៀល